Ông quỳ chọc. Ông dùng đẹp bác cả, mình to cái dùng đá ca này tìm thị sạm đá ca. Nó sạm đá ca nơi thay đi, ông dùng đẹp. Thư sạm đá ca sẽ đáp thay cầm, đang đăng rọt bạc bình ní đại miền hà truyền niệm PTC, CP, P rồi, hà sạp P. Hay một nâng sạm đá ca sẽ đáp thay cầm sạ thấy, ông dùng đẹp nâng sẽ đáp bạc thom, ông bì កម្មវត្ថុនៃសំណើសុំរបស់លោកមេធាវីគុជបច្ចកុពេដែលប៉ុនប៉ងលើកាលវិមសិមិញហើយរួមទាំងពេលវេលាដែលត្រូវធ្វើសេចក្តីថ្លែងការណ៍ពាក់ព័ន្ធជាមួយនឹងការបង្ហាញអំពីសំណើនិងមូលហេតុនៃសំណើសុំទាំងរបស់ខ្លួនរបស់លោកផងអក្រមជាសំណើការលោកស្រីអកញ្ញាជាទីហងឡារីកាពីស្ថានភាពវត្តមានអវត្តមានភាគីនិងបុគ្គលនៃអង្គជំរះ ក៏ហើយជឿញាចូលរួមនៅក្នុងកិច្ចដំណើរការសកម្មភាពនេះសូមគោរពលោកប្រធានសម្រាប់សវនកម្មនៅថ្ងៃនេះកាលាបញ្ជីក៏សូមស្វាគមន៍ថាគ្រប់ភាគីទាំងអស់នៃរឿងក្តីនេះមានវត្តមានដោយឡែកលោកនួនជាមានវត្តមាននៅបន្ទុកឃុំខ្លួនខាងក្រោមសារសវនកម្មនេះដោយលោកស្នើសុំលះបង់សិទ្ធិមានវត្តមានដែលផ្ទាល់នៅក្នុងបន្ទុកសវនកម្ម ដែលមិនដឹងដែលត្រូវមកផ្ដល់សេចក្តីកម្មនៅថ្ងៃនេះមានរហស្សនាម PTCCP256ដែលមិនដឹងរូបនេះមានវត្តមាននៅក្នុងបន្ទុករងចាំការកោះហៅពីអង្គជំនុំជម្រះសូមអរគុណលោកប្រធានអរគុណស៊ីហួងជាបឋមនេះអង្គជំនុំជម្រះសម្រាប់លើសំណើសុំរបស់ជនជាប់ចោតនួនជាជាមុនសិនអង្គជំនុំជម្រះបានទទួលលិខិតសូមលះបង់សិទ្ធចូលរួមសកម្មភាពដែលផ្ទាល់ ក្នុងបន្ទប់សកម្មភាពនេះរបស់ជនជាប់ចោតនួនជាចុះថ្ងៃទី12ខែកញ្ញាឆ្នាំ2015ដែលបានបញ្ជាក់ថាដែលគាត់មានបញ្ហាសុខភាពឈឺក្បាលឈឺចង្កេះមិនអាចអង្គុយយូរបានមិនអាចផ្ចង់អារម្មណ៍បានយូរនិងដើម្បីមានលទ្ធភាពចូលរួមសកម្មភាពនេះថ្ងៃខាងមុខឲ្យមានប្រសិទ្ធភាពខ្លួនសូមលះបង់សិទ្ធនិងមានវត្តមានដែលផ្ទាល់ក្នុងបន្ទប់សកម្មភាពនៅថ្ងៃទី12ខែកញ្ញាឆ្នាំ2015បានឃើញកំណត់ហេតុវិនិច្ឆ័យសុខភាពជនជ
ដែលបានកត់សម្គាល់អំពីស្ថានភាពសុខភាពរបស់ជនជាប់ចោតនួនជាថ្ងៃនេះថាមានអាការៈឈឺចង្កេះរ៉ាំរ៉ៃហើយមិនអាចអង្គុយយូរបាននឹងផ្ដល់អនុសាសន៍ថាសូមអង្គជម្រះអនុញ្ញាតឲ្យលោកនួនជាចូលរួមតាមដានកិច្ចដំណើរការសម្ណការពីបន្ទប់ខាងក្រោមសាលសម្ណការនេះឲ្យលើមូលដ្ឋាននេះនឹងយោងតាមបទបញ្ញត្តិនៃវិធាន 6 ចូលរួមនឹងតាមដានកិច្ចដំណើរការសម្ណការពីចម្ងាយពីបន្ទប់ឃុំខ្លួន1ស្ថិតនៅក្រោមសាលសម្ណការនេះតាមរយៈឧបករណ៍សោទស្សន៍សម្រាប់រយៈពេលសម្ណការពេញមួយថ្ងៃនេះឧបករណ៍បីបុគ្គលិកផ្នែកសោទស្សន៍ភ្ជាប់ប្រព័ន្ធសោទស្សន៍សម្រាប់ជនជាប់ចោតនួនជាអាចចូលរួមនឹងតាមដានកិច្ចដំណើរការសម្ណការពីចម្ងាយតាមរយៈប្រព័ន្ធសោទស្សន៍នៅក្នុងកិច្ចដំណើរការសម្ណការសម្រាប់ថ្ងៃនេះបច្ចុប្បន្នតនេះមុននឹង ឈានដល់ការស្ដាប់នៅសក្ខីកម្មដើមម្ដងរដ្ឋមន្ត្រីរូបអង្គការផ្ដល់វិទ្យាជូនទៅមេធាវីបច្ចកូពីសូមឲ្យបង្ហាញបឋមទី1ថាតើសំណើបញ្ហាអ្វីខ្លះដែលលោកមានបំណងទី2ថាតើប៉ាន់ប៉ាន់ប្រមាណនៃពេលវេលាដែលលោកនឹងធ្វើទៅដើម្បីថ្លែងការអំពីបង្ហាញមូលហេតុនិងសំអាងហេតុនៃការសំណើសុំរបស់លោកនោះប្រហែលជាត្រូវការចំណាយពេលវេលាប៉ុន្មាន Thank you, Mr. President. Some Okun Lok Putin, Aron Susello Lok Sajakrom, Lok Putin Kimmer, Troka Pavilion, Doc Pramniti. Basom Chui, Lok Midwi. Thank you. Basom Okun. លោកប្រធានកាលពីពីថ្ងៃមុននេះសហប្រជាអន្តរជាតិនីកូឡាកុំឈិនបានដាក់សំណើសុំមួយដើម្បីសុំឲ្យកោះហៅសាក់សី 3 អ្នកបន្ថែមទៀតតទៅទៅនឹងការប្រព្រឹត្តមកលើជនជាតិចាមសំណើសុំនេះត្រូវបានចុះហត្ថលេខា
ដោយគាត់តែម្នាក់ឯងប៉ុណ្ណោះមិនមានហត្ថលេខាពីសហប្រិយញ្ញាជាតិលោកស្រីជាលៀងនៅលើឯកសារលេខ 366 គឺថាត្រូវបានស្នើសុំដោយទាំងសហប្រិយញ្ញាអន្តរជាតិនិងសហប្រិយញ្ញាជាតិ ពួកគាត់បានស្នើសុំនៅថ្ងៃទី9ខែឧសភា2014ហើយដូចនេះហើយបានជាសាក់សីពីនេះគឺថាត្រូវបានផ្ដល់លេខទី CW ទី1គឺ PTCW 983និងម្នាក់ទៀត PTCW 984 ចំណុចសំខាន់ សាក់សីដែលសំខាន់គឺហាក់បីដូចជាសាក់សី PTCW 936 សប្រាំបីនេះទេសាក់សីរូបនេះគឺថាបានផ្ដល់សក្ខីកម្មនៅចំពោះមុខតុលាការរួចហើយនៅក្នុងសំណុំរឿងសូនសូនពីរលើសូនមួយគឺនៅដើមឆ្នាំ2012ខ្ញុំហាក់បីដូចជាមានភាពមិនច្បាស់លាស់បន្តិចចំពោះការបរិច្ឆេទដើម្បីធានាឲ្យច្បាស់ ដោយបានច្បាស់អំពីអត្តសញ្ញាណរបស់សាក់សីរូបនេះនៅក្នុងសំណើសុំពីសហប្រិយញ្ញាអន្តរជាតិកុំជឿនយើងអាចដឹងថាសាក់សី PTCW 938 គឺថាបានផ្ដល់សក្ខីកម្ម 5 ដងរួចមកហើយនៅក្នុងសំណុំរឿង 004 សក្ខីកម្មទាំងនេះត្រូវបានប្រមូលចងក្រងនៅក្នុងឆ្នាំ 2013 ហើយក្រោយមកសក្ខីកម្មនេះក៏ត្រូវបានយកទៅដាក់នៅក្នុងសំណុំរឿង 004 នៅក្នុងខែធ្នូឆ្នាំ 2014 ក្រោយមកសក្ខីកម្មនេះក៏ត្រូវបានបង្ហាញជូនទៅដល់មេធាវីការពារក្តីនិងភាគីដទៃទៀតនៅក្នុងសំណុំរឿងរបស់យើងនៅខែកុម្ភៈ 2015 ហើយក៏បានទទួលយកទៅធ្វើជាភស្តុតាងនៅថ្ងៃទី17កក្កដា 2015 ប៉ុន្តែអង្គជំនុំជម្រះបានសម្រេចនៅក្នុងខែសីហាក្នុងខែសីហា2015ថាមិនកោះហៅសាក់សី PTCW 938 និង PTCW 894 ទេយោងទៅតាមសហប្រិយញ្ញាអន្តរជាតិសាក់សីពីរនេះឥឡូវនោះអាចដកស្រង់ផ្ដល់សំដកស្រង់នៅភស្តុតាងដ៏សំខាន់បញ្ចប់ការដកស្រង់ នៃអតិភិបនៃផែនការដើម្បីកម្ចាត់ជនជាតិចាមទាំងក្រុមចោលជាប្រព័ន្ធតែម្ដងសំដកស្រង់អំពីភាពលំអិតនៃផែនការដែលត្រូវបានបញ្ជាតាមឋានានុក្រមពី តំបន់41ទូថ្នាក់ស្រុកនិងថ្នាក់ឃុំសម្រាប់ការអនុវត្តយោងទៅតាមសហប្រិយញ្ញាអន្តរជាតិផុសតាមនេះសំដៅគឺថាបញ្ហាដែលសំខាន់នៅក្នុងរឿងក្តីនេះ ទោះបីជាការសម្លាប់ទ្រង់ទ្រាយធំជនជាតិចាមគឺថាត្រូវបានប្រព្រឹត្តឡើងដោយអនុលោមទៅតាមគោលនយោបាយរបស់មេដឹកនាំបក្សកុម្មុយនីស្តកម្ពុជាក្តីយោងទៅតាមសាក្សី PTCW 938និងសាក្សី PTCW 694តាមការយល់ឃើញរបស់សហប្រិយញ្ញាអន្តរជាតិសំដកស្រង់ប្រហែលជាសាក្សីពីរនាក់នេះគឺថាជាសាក្សីដ៏សំខាន់សម្រាប់សវនាការវគ្គនេះបញ្ចប់ការដកស្រង់ ដោយពិចារណាសំដកស្រង់ចំណុចសំខាន់នៃផុសតាងដែលជាផុសតាងពាក់ព័ន្ធទៅនឹងបញ្ហាដ៏សំខាន់នៅខាងក្រោយការកំណត់គោលដៅមកលើជនជាតិចាមនិងក្រុមដទៃទៀតដូច្នេះតាមការយល់ឃើញរបស់សហប្រិយញ្ញាអន្តរជាតិគឺថាត្រូវតែកោះហៅសាក្សីទាំងពីរនាក់នេះទី1គឺថាយើងមានសំណើពីរសម្រាប់ឲ្យធ្វើការបញ្ជាក់ ដោយដែលបានបញ្ជាក់ខាងដើមដោយដែលខ្ញុំបានលើកឡើងសាក្សី PTCW 938 បានផ្ដល់សក្ខីកម្មនៅក្នុងបន្ទប់សវនាការនេះរួចហើយហើយសាក្សីរូបនេះក្រោយមកក៏ត្រូវបានសហប្រិយញ្ញាអន្តរជាតិនិងសហប្រិយញ្ញាជាតិស្នើសុំនៅក្នុងសំណុំរឿង 002/02 សំណួរដែលខ្ញុំស្នើសុំឲ្យមានការបញ្ជាក់នោះថាហេតុអ្វីបានទើបតែសហប្រិយញ្ញាអន្តរជាតិស្នើសុំនៅពេលនេះខ្ញុំថ្ងៃនេះគឺថាស្នើសុំឲ្យសហប្រិយញ្ញាជាតិបញ្ជាក់
គឺលោកស្រីជាលៀងហេតុអ្វីក៏មិនចុះហត្ថលេខាទៅលើឯកសារ យោងទៅតាមច្បាប់កម្ពុជាសហប្រជាអាជាតិគឺថាវាគឺថាវាអាចឲ្យសហប្រជាអន្តរជាតិនេះស្នើសុំឲ្យអង្គជំនុំជម្រះសាលាដំបងក៏ហៅសាក់សីដោយមិនមានការព្រមព្រៀងពីសហប្រជាអាជាតិយ៉ាងដូចនេះយើងខ្ញុំយល់ថាសវនាការទៅលើក្រាំងសមាជិកសន្តិសុខក្រាំងតាចាន់ គឺលេខាស្រុកឈ្មោះ4ត្រូវបានស្នើសុំដោយសហប្រញ្ញាអន្តរជាតិតែប៉ុណ្ណោះប៉ុន្តែយើងខ្ញុំយល់ឃើញថានេះជាស្ថានភាពមួយផ្សេងគ្នាដោយសារតែសាក់សៃរូបនេះមិនដែលបានផ្ដល់សក្តិកម្មនៅក្នុងសំណុំរឿងសូសូពីទេដោយមិនគិតអំពីវត្តមានដែលចូលមកក្នុងសវនាការសំណុំរឿងសូសូពីលើសុន1ទេបន្ថែមទៅលើនេះទៀតសហប្រញ្ញាជាតិ គឺថាបានស្នើសុំរួមគ្នាឲ្យកោះហៅសាក់សី PTC W 938 ហើយឥឡូវនេះគឺថាគាត់ឈប់គាត់មិនចូលរួមស្នើសុំទេហើយយើងមិនបានលើកបញ្ហាពាក់ព័ន្ធទៅនឹងសាក់សីឈ្មោះ4ទេនៅពេលនោះគឺថាមិនមែនមានន័យថាយើងទុកបញ្ហាច្បាប់ចោលនៅពេលនេះនោះទេ ដូច្នេះសំណើសុំរបស់ខ្ញុំលោកប្រធានគឺសុំឲ្យសហប្រជាជាតិបញ្ចូលមកដល់យើងខ្ញុំថាតើច្បាប់ចែងថាយ៉ាងដូចម្តេចដែរដូច្នេះយើងអាចពិនិត្យទៅលើបញ្ហានេះនៅពេលដែលយើងខ្ញុំដាក់សំណើជាលេខអក្សរដើម្បីជាការឆ្លើយតបទៅនឹងសំណើសុំមួយនេះ ចំណុចទី 2 យើងស្នើសុំឲ្យមានការបញ្ជាក់នោះគឺពាក់ព័ន្ធទៅនឹងសហប្រញ្ញាអន្តរជាតិសំណួរសួរថាហេតុអីបាទទៅតែដាក់សំណើសុំនៅពេលនេះហេតុអីក៏យឺតយ៉ាវម្លេះហេតុអ្វីក៏គាត់ស្នើសុំឲ្យកោះហៅសាក់សីទាំងនេះនៅពេលដែលយើងកំពុងតែស្ថិតនៅពាក់កណ្ដាលផ្លូវនៃការសវនាការស្ដាប់ផុសតាងទៅលើអ្វីដែលកើតឡើងទៅលើជនជាតិចាម នៅក្នុងតំបន់41គឺផុសតាងគឺថាវាមានរួចមកហើយនៅក្នុងខែធ្នូឆ្នាំ2014ហើយយើងខ្ញុំពេញចិត្តណាស់ណាបើសិនណាជានមានការពន្យល់ណាមួយមកដល់យើងខ្ញុំយើងពិតជាយល់ខ្ញុំពិតជាយល់ឃើញថាវាគួរឲ្យមានចំណាប់អារម្មណ៍មែនទែនដោយសារតែយើងរងចាំយូរមកហើយក្រោយពីបានស្ដាប់ឬបើបានស្ដាប់ចម្លើយនេះហើយគឺថាយើងខ្ញុំ យកចម្លើយនេះទៅដាក់ចូលនៅក្នុងសំណើសុំជាលិខិតអក្សររបស់យើងខ្ញុំហើយនេះគឺថាអាចឲ្យយើងខ្ញុំនិយាយទៅលើចំណុចសំខាន់បន្ថែមទៀតដូចខាងក្រោមនេះបើខ្ញុំសូមជម្រាបដោយស្មោះត្រង់លោកប្រធានយើងខ្ញុំមិនបានឃើញសំណើសុំពីសហប្រជាអន្តរជាតិនេះទេ គឺថាយើងទទួលបានដំណឹងនេះគឺថាដោយគួរឲ្យខ្ញាក់ផ្អើលជាទ្រឹស្ដីគឺថាយើងត្រូវតែដឹងអំពីអត្ថភាពនៃភស្តុតាងនេះដែលថាសហប្រជាអន្តរជាតិហៅថាជាភស្តុតាងមួយដែលសំខាន់បំផុតប៉ុន្តែការពិតគឺមិនយ៉ាងដូចនេះទេនៅក្នុងឯកសារ 854នេះគឺថាមានបុគ្គលប្រហែលជា 500 ជាកម្មសិក្សាការីគឺថាបានប្រមូលផុសតាំងអំពីពិសាក់សី PTC W 938 ដែលបានជូនដំណឹងនៅក្នុងឯកសារ E 368 ហេតុអ្វីក៏យ៉ាងដូចនេះជា
ជាការសម្ញទេគឺថាយើងខ្ញុំមិនមានធនធានឬពេលវេលាអានឯកសារដែលបានដាក់បញ្ចូលមកហាក់បីដូចជាទឹកចំនួនដែលកំពុងហូរមកចូលនៅក្នុងសំណុំរឿងសូន្យសូន្យបួននោះទេហើយយើងខ្ញុំសូមឲ្យមានកំណត់កាលបរិច្ឆេទដោយមិនបាច់មានឈប់សម្រាកទេនៅក្នុងផ្នែកវគ្គនេះគឺនិយាយសវនាការផ្នែកអំពីការដ្ឋានការងារហើយនិងសវនាការវគ្គស្ដីអំពីការប្រព្រឹត្តមកលើកជំនឿចាំ បន្ថែមទៅលើនេះទៅទៀតហើយកាន់តែសំខាន់ទៅទៀតនេះគឺថាយើងខ្ញុំបានរៀបចំពេញលិញសម្រាប់សវនាការទៅលើបណ្ដឹងសង្ឃសាទុទើបតែនៅថ្ងៃសុក្រកន្លងទៅនេះគឺខ្ញុំបានដាក់ឯកសារបានដាក់សំណើសុំដល់សំខាន់ចាប់តាំងពីឆ្នាំ2008មកជាមួយនឹងតុលាការកំពូលហើយយើងខ្ញុំក៏បានស្នើសុំឲ្យមានធនធានដើម្បីឲ្យយើងខ្ញុំអាចសរសេរនៅសំណើទាំងនេះបាន ខ្ញុំវាហាក់បីដូចជាថាអង្គជំនុំជម្រះសាលាដំបងខ្លួនឯងផ្ទាល់មិនបានឃើញសំណើសុំពីសហប្រជាជាតិអន្តរជាតិនោះទេបាទមិនដូច្នេះទេយើងឃើញថាសាក់សីពី TC លោកប្រធានដូចដែលខ្ញុំយើងខ្ញុំស្នើសុំឲ្យមានសំទោសខ្ញុំស្នើសុំឲ្យមានការឈប់សម្រាកជាបន្ទាន់ដោយសារតែដើម្បីឲ្យផ្ដល់ធនធានមកឲ្យយើងខ្ញុំភ្លាមៗឬក៏យើងផ្អាកសវនាការស្ដីអំពីការប្រព្រឹត្តមកលើជនជាតិចាមនៅត្រឹមនេះសិនដើម្បីឲ្យយើងខ្ញុំអាចពិនិត្យមើលផុសតាងដែលបានមកពីសំណុំរឿងសូនសូនបួនហើយសំខាន់ជាងនេះទៅទៀតដើម្បីបង្កលក្ខណៈឲ្យយើងខ្ញុំអាចពិភាក្សាជាមួយកូនក្តីរបស់យើងខ្ញុំនិង
dương nhóm lục thiên hai việc có chậm nội môi sầm khăn môi phong đai nó phê lý dương cầm phung tay miền sạp nạ ca sạp ẩm phí phò tàng cư ngày nít bì mà sơ mình có đôi chìa sạp nạ còn lọc tâu nô vấy đại cạn làm chụp phục chuyên chết chám chìa phí xe nó không nông đồng bòn xài sập mùi nẹ sự bằng kết nó không nông xâm nông rương xôn xôn bún ấy lâu nế đôi đại dương khi nhóm bàn này dây hỏi cơ thà bàn xạ xu xạ xây sầm khăn bẹp bòn tổn nâng chuyên song xây mình nét không chờ nông chuyên song xây nó không xâm nông rương xôn xôn bún cứ ពួកគាត់ដែលនៅកំពុងតែធ្វើការស៊ើបអង្កេតទៅលើបទចោទស្តីអំពីអំពើប្រល័យពូជសាស្ត្រប្រឆាំងមកលើរូបគាត់តាក់ទងទៅនឹងតំបន់ខ្សែ1តាអានពាក់ព័ន្ធទៅនឹងសាក់សីពីគឺថាគេបានញ៉ៃសម្ដៅថាពាក់ព័ន្ធទៅនឹងសាក់សីពីអ្នកនេះដូច្នេះអ្វីដែលបានកើតឡើងនៅវត្តអូត្រកួនគឺជាផ្នែកមួយនៃនៃការស៊ើបអង្កេតក្នុងសំណុំរឿងសូនសូនបួនអនុញ្ញាតឲ្យខ្ញុំយោងទៅលើកថាខណ្ឌ23ដល់ 25នៃដីការបញ្ជូនរឿងឲ្យស
bang ở khơi âm pi at the pier nico nô bay a parai pu sapa chang mong lo chun jam nô kong dom bon sai mui hai nâng miên sọc đợt tây tiết đá nâu khôn nông xài sọc muối có đôi chiếc mình ti so sọc đợt tây tiết khôn nông đồng bon xài muối hai kê cùng bông tây xoay dưới rốt ở khơi nâu hết tha ở rãi nâu nâu ra chân na sọc bón nâu khôn nông đồng bon xài muối vì tăng bị thân nạ lơ tụ thân nạ cọng bị thân nạ cọng tụ thân nạ lơ vì thân nạ sọc tụ đo là thân nạ mà châm đi bạc công đi Campuchia đôi chiếc này ai miên lo tụp hết tha ai miên phó tăng đọ bần tục phong đá để ai dừng rô khơi ban tiền ngày ní có đôi dịp sở minh rồi có tha thằng ngày sai tiết có tha bán được cho nên với chia với lại cái nạn mùi khó khăn này dạng lãng bẹ quan tuần nâng ca là than trọc bèng thơ mó nâu phu mập hiệ bìa dọp vì dư khi mình mang dụng tốt ta tuần nâng ca tiếp hiệp ní ca là than lực tùm nục
ខ្ញុំក៏មិនបានចំទាស់តវ៉ាចំពោះសេចក្តីសម្រេចចិត្តការសម្រេចចិត្តរបស់កូនក្តីយើងខ្ញុំដើម្បីឲ្យមានសវនកម្មស្ដាប់ទៅលើការដ្ឋានទំនុកមួយមករានោះទេយើងខ្ញុំមិនបានបង្ហាញនៅឯកសាររបស់យើងខ្ញុំនៅក្នុងសវនកម្មស្ដីអំពីឯកដេញដោលទៅលើឯកសារនោះទេគឺថាយើងគ្រាន់តែចំទាស់តវ៉ាទៅលើគោលនយោបាយនៅក្នុងការលើកទំនុកនេះតែប៉ុណ្ណោះ ជាពិសេសគឺនិយាយអំពីយើងជំទាស់តវ៉ាអំពីអំពើប្រល័យពូជសាសន៍មកលើជនជាតិចាមហើយដូច្នេះយើងខ្ញុំស្នើសុំឲ្យអង្គជំនុំជំនះនេះផ្អាកសវនកម្មពាក់ព័ន្ធទៅនឹងការប្រព្រឹត្តមកលើជនជាតិចាមនៅវត្តអូត្រកួននៅឃុំពាមអេជីកងរហូតដល់ការសើបអង្កេតប្រឆាំងទៅនឹងអោអាននេះគឺថាបានបង្ហាញមកក៏ដូចជាផុសតាមប្រទេសទៀត បានបញ្ចប់ការសើបអង្កេតសិនដូច្នេះយើងខ្ញុំបាទជាជំរើសទៅវិញគឺថាយើងខ្ញុំស្នើសុំឲ្យមានការស្ដាប់សាវនាការទៅលើការប្រព្រឹត្តជនជាតិចាមនៅភូមិភាគបូព៌ាវិញដូច្នេះសូមជម្រាបយ៉ាងដូច្នេះលោកប្រធានយើងឆាប់ៗនេះយើងខ្ញុំក៏ស្នើសុំឲ្យស្ដាប់សកម្មភាពសាស្ត្រ២នាក់ បន្ថែមនេះទៅលើការប្រព្រឹត្តជនជាតិចាមនៅភូមិភាគបូព៌ាវិញយើងខ្ញុំនឹងចែកជូននៅកូពីនៃសំណើសុំរបស់យើងខ្ញុំនេះគឺថានៅថ្ងៃច័ន្ទហើយចំណុចនេះគឺខ្ញុំមានតែប៉ុណ្ណេះឯងពាក់ព័ន្ធទៅនឹងសំណើសុំពីសហប្រតិញ្ញាអន្តរជាតិសូមអរគុណ អរគុណសូមជួយមិត្តវិអន្តរជាតិការពីក្តីលោកខៀវសំផនបាទសូមអរគុណលោកប្រធានបាទជម្រាបសួរលោកសិស្សជាក្រុមទាំងអស់និងភ្នាក់ងារទាំងអស់ដោយតែខ្ញុំបានលើកឡើងហើយតាមរយៈអ៊ីមែលរបស់ខ្ញុំកាលពីម្សិលមិញនោះគឺថាហើយដូចជា យើងមិនចង់ឆ្លើយទៅនឹងសំណើរបស់សាប្រញ្ញាទេយើងនឹងឆ្លើយតាជាលិលាអសក៏ប៉ុន្តែឥឡូវនេះខ្ញុំសូមធ្វើការកត់សម្គាល់មួយចំនួនដោយហេតុថាលោកមេធាវីកូពេតើតើលើកអនុយយ៍មិញមិញហ្នឹងដូចជាអស់លោកសិស្សជាក្រុមដឹងហើយគឺថាមានតំណែងតំណងផ្ទាល់ទៅនឹងសំណើររបស់យើងជាលិលាអសថ្មីថ្មីនេះតើតកតឹងទៅនឹង កាតព្វកិច្ចនៃការបញ្ជូនឯកសាររបស់សហប្រញ្ញាគឺឯកសារ363ក្នុងនីតិវិធីនេះយើងឃើញហើយថាបញ្ហាសំខាន់បំផុតនោះយើងត្រូវដឹងថាតើយើងបន្តជំនះសេចក្តីយ៉ាងម៉េចទៀត បើសិនជាមួយថ្ងៃទៅមួយថ្ងៃនោះគឺថាមានការបញ្ចូលផុសតាងថ្មី ពីសំណុំរឿងផ្សេងទៀតរហូតដែលកំពុងតែសង្កេតដោយលោកកូពេបានយាយហើយថានៅក្នុងសំណើលិលាអសនេះថាមានឯកសារច្រើនណាស់ហើយត្រូវយើងត្រូវវិភាគឯកសារផ្សេងទាំងអស់នេះថាយើងមានបញ្ហាគោលការណ៍ដែរបញ្ហាសម្ភារៈខ្វះធនធាន តើនៅក្នុងសំណុំរឿងដែលចាប់ដំណើរការហើយត្រូវយើងមានសិទ្ធបញ្ចូលឯកសារថ្មីពីសំណុំរឿងផ្សេងទៀតបានអីទេនេះជាបញ្ហាសំខាន់ណាស់ហើយបញ្ហានេះនឹងបន្តមានរហូតហើយយើងមិនអាចរកដំណោះស្រាយអីបានតទៅសោះសំណើ 363នេះគឺថាធ្វើឲ្យមានការយឺតយ៉ាវដល់ក្នុងសំណុំរឿងនេះហើយក៏ មិនអាចឲ្យគ្រប់ដំណាក់កាលនីតិវិធីមួយបានល្អបានទេអញ្ចឹងខ្ញុំសូមយោងទៅនឹងឯកសំណើចុងក្រោយយើងដែលខ្ញុំបានឆ្លើយទៅនឹងព្រះអញ្ញាដែលយើងចង់ដឹងថាតើអ្វីដែលព្រះអញ្ញានិយាយមកកាន់យើងការតាក់ទងនឹងអង្គហេតុនេះដោយបញ្ចូលផុសតាងសំខាន់សំខាន់ពួកព្រះអញ្ញាគាត់គិតថាអញ្ចឹងក៏ប៉ុន្តែមិនបានត្រូវបានសើបអង្កេតនៅក្នុងសំណុំរឿងយើងនេះទេតើចង់និយាយថាការសើបអង្កេតនៅសំណុំរឿង 02/2នេះធ្វើមិនល្អឬក៏យ
Phụ thà xâm nông rương dương này có bông tài chìm rộng dùm rẻ hơi hay mà toàn chạp phóng cho tài vô xâm nông ai cả xa xâm rương xinh mà là hốn chẳng khi nhóm xâm ai ông chùm dùm rẻ an xâm nà rồi bỏ dưỡng hay nâng xâm ai chlai lùm ít chì lùm ít tà xê tà tọp tà nâng xâm nà rồi bỏ rìa nha phóng đấy cứ ai cả xa ở bấy học sập bầy mà nâng dương nâng đạng xâm nà chì lẻ so Just before we get the responses, because then it can perhaps be covered, I want to ask both. Khiêm chong suo tu sa me tu vi cà phê cái từng pi nét từ lớp pa nhà ní. Khiêm mình dây âm pi pa nhà hà cho bập tế, bên ta khiêm dây âm pi ca à nó bọt chạy sai tại mà đòn. Pa nhà ti pi để me tu vi cà phê lực lắm cứ tha để xa còn quá pe về liên nâng thôn thiên. Chỉ cần bật ra cái thà dừng ta lúc miền ban đã xong nào xong tàu cá ra lọt bá đồng bay xong nào xong thôn thiên bản thay em thế lúc cụp bế mình tự bị cụp bế dừng mà xong nào xong chỉ tràn lực hai bàn tay chậm lại cứ thà bàn chạy màu thà mình miền thạo bị cá đồng bay phát đo thôn thiên bản thay em thế dương cái nhóm cứ tha chọn sân nào xong ở miền cùng con sultan toàn ngồi một chui đọc rộng dương cái nhóm bên tay mình ai vậy thưa tôi bàn để chào cầm fan cứ lúc tiếp tại sân nào xong thay rồi có giang mạch lộ mình thấy copy cứ tha cái nhóm bàn từ cả nhà lại được bọn lục and lý chỉ riêng rồi sắp đa bên tay có chơi tha mình miền là tập hiệp có đòn ở tê chào cầm fan đây chính là pele bọc nhóm su ông pele về liền lục thát lục trâu ca pele về liền bận thèm chỉ bị sai chập bị pele này từ tại mà đó nằm bấy trim riệp chòm từ lơ cả cho châu rùm đâu con ông xạ và na can lơ mình đằng xà tục xong lục đòn pele về liền ở bàn cho ba lá ai chỉ vậy bị thằng ngay bị anh dẫn trâu ca bằng màn thằng ngay lục say chào con ông fan cứ tha cái nhóm bàn vừa cả riệp nhóm anh lơ lang ông pele ba nhà này cả riệp chòm sầm đập mình đằng xa tục ni rụi một hai nó bây giờ dương miên ca vị phía cầm nót ẩm bì xa vần à ca dịp xe nó bây tiệ thu ông tôi nâng xa vần à ca xa đây ẩm bì phó tang nâu tôi lưu bởi thiên là bọt nà có đòi hai xâm nào xong rồi bỏ dương khí nhóm ni cứ thả hạ đôi chì dương khiếm nó tại cầm bông tại riệp chòm chỉ phần trăm thằng ngay tới riệp chòm sầm rạp xạ và nạc lên một đằng xa tốc nâng dương miền ca dương miền chậm lại top tôi nâng xã hạ về nhà tẹt tuôn tôi nâng bình đằng xa tốc đội được nhóm bàn chậm riệp lực lại cái thà đời xa tại miền sầm nào sông đặt pho tang bình thêm chỉ hồ hai được cho nó dương khiếm cầm bông tại thật nó không long ca riệp chòm mùi dạng pinh linh tại mà đón được cho nó dương khiếm mình miền pel về lia đầm bầy đập phò tang từ lơ sạ bản ca sầm lồng đường sôn sôn pi lơ sôn môi chỉ bị sắc nhưng sầm nhìn thấy sầm đau từ lơ bản đăng xa tục ni tai mặt đòn chào crom fans nhưng đăng pa nhà chỉ rùm hơi bản tai dân tao tại cẩm not pe về lia ca bị pia chạy sạ đánh cơ thà một tuần lần thứ ngày ni một tuần lần thứ ngày ni ta lúc trâu cá pê về lê vây pê về lê bẩn man đầm bay trim rìp chòm bớt đầm bay ai bằng ở dương ban dơ đăng ta ta dương ai sầm rul tụt đó sầm nào sầm rồi bỏ lục nộp lên nếp ban trăm cục đất nà mình bị cục pí ba nhà há cứ ai cả xa chieng bầm bay pon tụm pon ấy cứ tha chờ na công sự toàn đại thừa ca ti bực sa đại thừa ca nó không còn được bao nhiêu cái nhóm có thật chưa ra tổng bốn à bớt sân là chỉ dân trâu an ai cả xa chiêng trong bay pon tổng bốn ấy khi nhóm mình đăng chỉ thừa giang đôi đại tế hay khi nhóm mình đăng tha trâu ca pê về liệu phần mán đấy phải chỉ ai pi bay sập đà hay đôi chân này hay bạn chỉ lục sợi bà ông chúng mình đã khơi nhá khi nhóm tại mình đã ai thế cứ tha riêng rồi thằng ngày mình đã ạ quạt tổng miền thế khang sạp địa nhà nó có thắc còn miền kia chưa ra miền tên sẽ cam một chui con
ចាប់អារម្មណ៍នឹងចំនួន 8000 ពណ៌នេះមើលទៅឃើញទៅដោយសម្បើមណាស់តើលោកមេធាវីកូពេកខ្ញុំចង់ដឹងថាតើចាប់តាំងពីចុងឆ្នាំមុនមកនោះប្រហែលជាខែ11ឬក៏មុនខែ11ផងដែលក៏កំណត់ហេតុថាចម្លែងសំណុំរឿងសូន 4 នោះបានផ្ដល់ជូនទៅភាគីហើយលោកក៏អត់មានបានអានមិនតំពាន់ណាទេឬ Yes, but we have been in. Look, Mr. Vick, Hyum, some Hatakakas, Kalmuj, and Pohmok, Talaka, and Pool, Nukata, Lokman, Nirib Rob, High Lokman, Prahas, I can have his numbers on Son Boo and Hina Pedalong, the Italoman, Man, and told us, no, Hyum, Pinyap Almenten, Pohmok, Jampumok, Laka, and Pool, Lokman, Pra, I can have his numbers on Booney. No, I haven't. Mr. Vick, Hyum, and Man, Yay, Luchinette, Luchogram. កាលពីពីសប្តាហ៍មុននេះគឺថាយើងបានដាក់សំណើសុំរបស់យើងខ្ញុំគឺយើងខ្ញុំស្នើសុំឲ្យដាក់នៅរបាយការណ៍របស់ដាក់កំណត់ហេតុស្ដាប់ចម្លើយសារសេចក្ដីចំនួន 6 ពីសំណុំរឿង 004ដែលពាក់ព័ន្ធទៅនឹងការដ្ឋាននានាក៏ប៉ុន្តែយើងមិនមានពេលវេលាអាចអានឯកសារជាង7000ទំព័រទេយើងត្រូវការពេលយើងខ្ញុំត្រូវការពេលវេលាដើម្បីអាននិងសិក្សាស្រាវជ្រាវឲ្យបានល្អិតល្អន់មែនទែនអង្គុយចុះឲ្យបានត្រឹមត្រូវអានឲ្យបានម៉ត់ចត់និងធ្វើការសិក្សាស្រាវជ្រាវស្ថានភាពគឺយ៉ាងដូចនេះឯងលោកចក្រម Oui, merci avant. ចាយឯកសារច្បាស់ហើយយើងមិនអាចប្រាប់ថាតើយើងត្រូវការពេលវេលាប៉ុន្មាននោះទេយើងមិនអាចយើង ឃើញថាឯកសារផោះតាំងទាំងអស់នោះទៅមកពីសំណុំរឿងដែលកំពុងតែស៊ើបអង្កេតអញ្ចឹងសូមឲ្យស៊ើបអង្កេតឲ្យចប់សិនទៅឲ្យដឹងច្បាស់លាស់តែម្ដងតើត្រូវការប៉ុន្មានអីប៉ុន្មានត្រូវដោះស្រាយបញ្ហានីតិវិធីនេះជាមុនសិនតើត្រូវថាតើមានឯកសារណាខ្លះដែលត្រូវបញ្ជូនមកឯកសារដោះបន្ទុកដាក់បន្ទុកអីជាដើមហើយផោះសាសនាខ្លះដែលក្រុងដោយសហប្រិយញ្ញានិងភាគី ផ្សេងៗហើយបន្ទាប់មកទៀតជាករណីលើកលែងហ្នឹងថាយើងត្រូវគោរពតា
chăng dương là lâu tới khơi nhưng khơi tha ha đôi chưa miền ca chở bốc chở bal mền tên hôm nay thì vị thí hay cái mền vị cà phê cái đấy tròn lên màn hay nhóm đôi chưa miền ca ai mền tên mới tới khơi tha dương nơi chấm buông mục thì vị thí muối đại tha ca nghe để tới thời chưa và thắng mình tới bàn phơi tí hay dương lâu tại bàn to thôi ca hay ai cả xa đã bàn châu là hốt anh chẳng dương thời ca tàu ca sau chiều thật ta miền ai cả xa na tệ tôn nâng nè tì tăng na nè xa xây na hay ai cả xa phát tăng na khác để tàu tự tuôn vô hay ai cả xa na khác chia phát tăng đã bàn túc rồi còn đó bàn túc hay cả nghề ní chia ca nghề rồi bỏ về nhà tê để tàu bàn chai cho ba thà trời thôi rằng là chẳng dương khi nhóm kết thác nhóm thay dương cua tại riệp trăm nị tế vị thiệp bàn cho ba loa riệp trăm ca lực hiện sao là ca riệp trăm phần này dương này vẹ dương này thôi rằng mấy ở bàn cho ba loa sân xâm ná khi nhóm cho ba loa khi nông xâm nề và khi nhóm chẳng dương cập bông tại nè sợ cắt sẽ cái đây bàn đá chùm nông chùm này bàn đá hay chết thật tua vì ai cả xá chanh vì xùm nông rướng cầm bông ta sơ bằng kết bàn đá chẳng ta cầm nát bông đai này cho ba luôn khi nhóm mình ai thì tua cho bàn tế hãy tự dàng hai nhá dương miên là rằm thà mê tử vi kê xùm hoán miên là rằm thà rồi đoàn ta là phơ đôi xông tiên kê chẳng thà xông thao xông trao ca ni trao ca nu phần dô mù là hết thà dương thư ni phơ nu mặt bàn chẳng vì vô tha bị bán là dương mình đang thà mà thà rôm có bạch ấy tế rồi ngay ní chẳng nè bà rừng bà rạp bê bà lìa ở chứ ba loa trao ca phần màn ấy mà nó trao ôi khăn nè ông chung lên mùa rẻ chanh sẽ kết đây ở chứ ba loa chanh sẽ kết đây xâm rạch mua bằng pi này tới vị thi ở ba lỗ ông pi chấm nuôn nè ta phò tàng nát lá từ tua vô nấu pe để miên po để miên ở nâng hơi dương nâng nâng ai đang tha dương nâng trâu po đào pe lia thật trâu ca pe một màn ấy phần màn chỉ đam chẳng trâu khang về nhà nữa mà chụp ba vị ca nghe bọc luôn hoàng đại lộ thiên sao mọc quân លោកលោកស្រីចក្រមមានទំនួរអ្វីសួរភិក្ខីមេធាវីការពារក្តីឲ្យច្បាស់លាស់ដើម្បីបញ្ចប់នៅបញ្ហាភិក្ខីម្ខាងនឹងឲ្យជ្រះស្រឡះមុននឹងផ្ដល់ពិធីការឲ្យភិក្ខីម្ខាងទៀតឆ្លើយតបដែរឬទេបាទបើអត់មានទេពួកដល់ពិធីការទៅសហប្រញ្ញាអន្តរជាតិដើម្បីឆ្លើយតបសហមេធាវីនាំមុខអំណាងរដ្ឋអាមេរិកក្រោយពូគាំទ្រសហប្រញ្ញាទីសូមអរគុណលោកប្រធានលោកលោកស្រីចៅក្រមអនុញ្ញាតឲ្យខ្ញុំបាទឆ្លើយតបនៅអ្វីដែលយើងបានស្ដាប់នៅក្នុងព្រឹកនេះខ្ញុំស្ដាប់មើលទៅគឺថាវាជាចម្លើយតបទៅនឹងសំណើសុំរបស់យើងខ្ញុំហើយនេះជាចំណុចទី1យើងមិនគួរណាមកបង្អាក់ការស្ដាប់សកម្មកម្មសាស័យឲ្យលើសពី40នាទីហើយវាបានត្រៀមពេលវេលាដើម្បីដាក់សំណើសុំក្នុងរយៈពេលដល់ទៅ10ថ្ងៃដូច្នេះទេការលើកឡើងរបស់មេធាវីការពារក្តីវាជាគឺទឹកការត្រឹមត្រូវខ្ញុំមិនចំទាស់ទេទី2មេធាវីកាពីក្តីបានលើកបញ្ហានេះដើម្បីឲ្យអង្គជំនុំជម្រះពិចារណាមេធាវីកាពីក្តីសម្បូរពេលវេលាណាគឺថាស្ញើអ៊ីមែលចែកជូនទៅឲ្យគេមើលគ្រប់គ្នាហើយស្នើហើយនេះជាចំណុចមួយដែលធ្វើម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតដោយមេធាវីកាពីក្តីដោយមានការជូនដំណឹងមកដល់ភាគីអំពីសំណើសុំនេះទេអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនេះភ្លាមភ្លាមនៅក្នុងថ្ងៃនេះគឺការសួរមកកាន់សហប្រញ្ញាអន្តរជាតិគាត់មានវត្តមាននៅទីនេះបើសិនជាគាត់ចង់សួរសហប្រញ្ញាអន្តរជាតិប៉ុន្តែចំពោះសហប្រញ្ញាជាតិវិញគឺថាគាត់មានកាតព្វកិច្ចអ្វីដែលត្រូវបញ្យលអំពីបញ្ហាច្បាប់មកលោកនោះទេA second.
ទីពីរយើងខ្ញុំបានលើការអះអាងថាយើងបានដាក់សំណើសុំឲ្យកោះហៅថាថៃបន្ថែមនេះគឺថាយឺតយាវហើយហើយថាជាកំហុសរបស់យើងខ្ញុំមេធាវីការពារក្តីខ្លួនគាត់នឹងគឺថាបានគាត់សម្គាល់ឃើញហើយយើងបានដាក់សំណើសុំឲ្យកោះហៅសាក់សីពីអ្នកបន្ថែមទៀតតាំងក្នុងសំណើឆ្នាំ2014ហើយសាក់សីទី3គឺជាសាក់សីមួយថ្មីទេដែលយើងទើបនឹងរកឃើញ អង្គជំនុំជម្រះគូធ្វើការគាត់សម្គាល់ផងថាបញ្ជីសាក់សីនៅក្នុងឆ្នាំ2014នេះស្ថានភាពនៃភស្តុតាងគឺថាយើងអាចមានពីសំណុំរឿងសូនសូនបួននោះគឺវាមិនដូចនៅពេលនេះទេនៅពេលនោះគឺថាមានកម្មាភិបាលថ្នាក់ទាបទាបទេដែលមកបង្ហាញអំពីគោលនយោបាយដើម្បីបង្ហាញអំពីការកំទេច ជនជាតិចាមអាស្រ័យទៅលើបញ្ហានេះបានយើងខ្ញុំដាក់បញ្ចូលនៅសាក្សីបន្ថែមទៀតហើយចាប់ដោយសារតែការសង្កេតកំពុងតែបន្តមេឃុំមេស្រុកឬក៏ថាលេខាថ្នាក់ឃុំឬក៏ថ្នាក់ស្រុកក៏ថាបានផ្ដល់មកបង្ហាញអំពីគោលនយោបាយពីលើមកក្រោមដើម្បីបង្ហាញឲ្យឃើញនៅគោលនយោបាយសម្រាប់ជនជាតិចាម មេទេវីគូតែដឹងអំពីផោះតាងទាំងនេះខ្ញុំមិនជឿថាគាត់មិនដឹងទេគាត់បាននិយាយថាអូយើងកប់ទុកនៅបញ្ហានេះធ្វើដូចជាអាឡៃស៊ូណាមីរលកយ៉ាក់អីមកដល់គឺថាព្រឹបព្រឹបតែម្ដងមិនអាចដោះស្រាយបានបញ្ហានេះគឺថាយើងធ្វើការលើកឡើងស្នើសុំនៅក្នុងឆ្នាំ 2019 ម្ដងគឺថាកិច្ចសម្ភាសទាំង5លោកនេះគឺថាយើងស្នើសុំឲ្យផ្ដល់ព័ត៌មានមកឲ្យយើងរហូតមកដល់ឆ្នាំ2014ហើយក៏យើងធ្វើសំណើសុំជាបន្ទាន់មួយដើម្បីស្នើសុំការអនុញ្ញាតឲ្យបង្ហាញផតាំងហើយផតាំងក៏បង្ហាញនៅខែកុម្ភៈឆ្នាំ2014នេះជាចំណុចសំខាន់មួយ យើងខ្ញុំបានដាក់សំណើសុំឲ្យបង្ហាញភស្តុតាងនេះដាច់ដាច់ដោយឡែកពីគ្នានៅកិច្ចសម្ភាសចំនួន 5 លើកទៅលើលេខាស្រុកនឹងបើយើងទៅពិនិត្យមើលទៅលើសំណើសុំនោះគឺថាគឺសំណើសុំនេះស្នើសុំឲ្យបង្ហាញតែកំណត់ហេតុស្ដាប់ចម្លើយចំនួន 5 ពាក់ព័ន្ធទៅនឹងលេខាស្រុកតែប៉ុណ្ណោះពួកគាត់មិនអាចគ្រាន់តែឡើងឈរនៅទីនេះហើយថា Judge Laverne has already. Look, Chau Kram Lavin ban chung all bang ha nhai tha no pel de me tu bi ca pi cái lang chua tha admin pel vi le dam bay pinet mo tu lo ai cu sa thang on ni. Pu co tha bi do chi rip chom ruoi luon rip chom luon ruoi hai dam bay chau rom do con sa na ca lo ban dang sa tuc. ពួកគាត់បានប្រាប់ផោះតាំងចេញញោមពីសំណុំរឿងសូន4ផងដែរជាពិសេសគឺការដ្ឋានទៅនៅការដ្ឋានទំនប់ត្រពាំងថ្មនេះឯងរួមទាំងក្រុមមេធាវីការពារក្តីខៀវសំផនខ្លួនឯងផងដែរទើបតែប្រមាណសប្តាហ៍មុននេះគឺគាត់នៅក្នុងសវនាការគឺសួរទៅលើសាក់សីអំពីការដ្ឋានទំនប់ត្រពាំងថ្មហើយឥឡូវនេះសាច់ ហាក់បីដូចជាលើកនៅគោលការណ៍ជាមូលដ្ឋានណាមួយមកដើម្បីបង្កឧបសគ្គទៅដល់តឡាការនេះតែម្ដងខ្ញុំមិនគិតថាបើខ្ញុំសូមលើកនៅចំណុចមួយទៀតពាក់ព័ន្ធទៅនឹងអង្គជំនុំជម្រះសាលាដំបងខ្ញុំគិតថាសាក់សីនេះមិនត្រូវបានច្រានចោលទេគឺថាសាក់សីនេះត្រូវបានដាក់ចូលនៅក្នុងការជ្រើសរើសសាក់សីជាបឋម ប្រហែលជាអង្គជំនុំជម្រះសាលាដំបងត្រូវតែពិចារណាថាសាក្សីទាំងអស់នេះគឺថាមានសារៈសំខាន់ណាស់ពាក់ព័ន្ធទៅនឹងសវនាការវគ្គនេះខ្ញុំយល់ឃើញថាមិនមានសំណួរអីដែលសួរបញ្ហាផោះតាងនេះបានទេបញ្ហាសំខាន់គ្រាន់តែសួរថាហេតុអ្វីបានជាប្រជាជនចាមត្រូវបានគេប្រមូលផ្ដុំហើយយកទៅសម្លាប់ចោលយ៉ាងដូចនេះ ផោះតាងទាំងអស់នេះគឺថាវានឹងជួយបញ្ចប់ទៅដល់ការសិក្សាស្រាវជ្រាវពាក់ព័ន្ធទៅនឹងគោលនយោបាយពាក់ព័ន្ធនឹងគោលនយោបាយឥឡូវនេះយើងមានលេខាស្រុក
mấy sọc nó để bàn một đòn sạc khay cám thá miên cô nội vô bài cho ba na đầm bay cầm nót ata sẽ nhán ở chám nâng sầm lạp chám nó không nông đầm bón đại bu cọt rồi nâu dương khi nhóm sông châu tự đòn làm vì cách đầm ca này tại vị thi đại chưa chậm nội chậm khăn ca chọc to to và mùi nước cứ tha đời xa ca sớm ẩn kết cầm bông tay bẩn to được cho nó dương trâu tái a sa ban ca vẹn nơi sân đích sầm nào so bị mê tử vi cà phía đây mê tử vi cà phía đây lực láng việt trâm trâu hai vì đời xa thà ní kia chậm nói sầm khăn nơi sầm nông rừng này bẩn tay với mình khóc cái này từ lớp này tới tây tiết này đã cách đầm nào ca này tại vị thi tê cứ tha tay để thưa sa ban ca hái có miên ca bẩn to cách ca đôi từ cái này nông à, tao bởi đầm bay rồng chạm mức cái này miền phật tàng tham mây nà sầm khăn tiết đá ông chồng mình sẽ là đầm bông trâu sẽ đập phật tàng tiếng ở nô nè mình từ bị cà phê lực là người ta chân cua hạ sa văn ca vẽ nên sân đầm bay ở ca sơ bằng kết bằng chọc sân bờ sân nam mình từ bị cà phê cái đây đặt sầm nào sông bọc cọp từ loài hạt phol từ lá cá ai nên ăn nhát ao miền tây về liên đầm bay ở cua con an ban phần tài ca sơn sông ở a sa văn na ca nếu cứ mình trầm trầu tề lời bên đây tiết cứ thay những miếng sạch sẽ thì mình tiết tề tá tẹt tuồng tổ nâng ca sầm lấp nấu sọc còn mè mè từ vì cà phê cái đây thay pha sân tấu hai tổ sạp sa văn na ca tẹt con tổ nâng ca bật bật mà lôi chân chân chạm nấu phun một phía bột bia vinh nhóm dân khởi thà ca sông ở phá sạp nà ca sẽ đây ông bí sọc con miền ấy cứ thà mình trầm trầu tích bởi xa thà dân nó xoay tay xa xây tâm nạ tiết tay ta hai con ai nâng mở riêng rõ rạp dân bàn thà nâu ở vấy để cắt lăng chùm bố chùn chết chàm bờ sân nà chếp á sạp nà ca vẹn đi chùm dân khởi thà xa xây rụp ní bà hèl chi ông chùm nụ dân ai nâng trâu có hào rồi hô tốt đó là ai hay tọa là ai nọ đôi chân này ở khi dùng sơn la xong ông chung đông chung rest sơn la đồng bộ người ta phải trả na mới là ta cua ăn nhạt ôi mình ta bị cà phê cái đây miền tây về liền phần man đầm bay ăn rồi ai ra thằng ngon đi ní cứ chia chung lại tọa bọc nhóm tôi nâng cao lực lá rồi bom mình ta bị cúp về tẹt tốt tôi nâng crom mình ta bị cà phê cái đây khi sum phong vinh mà đón dương bàn đằng tiệm ở kia hơi tha hạt mấy cọ bộ cọt lạp đô cô chùm hô lươn giang ní calpi và man sập đàm môn ní cứ tha về chia cô cả cứ tha dương mình trâu sắp sạc cây cam rồi bỏ sạc xây tầm ở ní bọn tỏ tổ tiền tên ní còn lực là nhìn giang được chứ này dương khi nhóm sông sơn la sông thà ca bà màn sạp đà môn ní cứ thà bộ có đắng ông bị cách sầm phía sầm khăn chìa mùi nâng xạ xây tiếng ổn nì sông túc bánh hà nì mùi ẩn lời sân chó tà là ca ní cứ thà trâu tế sva nhu rô ca bất hai phía kỳ tiền phí cứ mấy tụi bị cà phê đây nâng sạp về nhá cứ trâu tại bằng hai nổ phò tang chẳng ai bán chỉ dương bằng hai phò tang nó cách sầm phía thay mấy nè mấy tụi bị cà phê đấy gọi miền sơn chấm to ban mình chỉ ở quay thế còn tại khi em xong chấm riệp tụi ông chấm nhà thà phò tang đấy chỉ phò tang môi để miền sơn rạ sầm khăn bẩm phật cứ thao vị chỉ chấm nói snow hai sầm rạp sạp và nà ca đi bờ sân na chỉ việc khi đợt đây ông chồng đúng chấm ra miền sông núi một căn dương khi nhóm cứ tha trim khuôn rồi chỉ sát cứ bông tay chôn nằm bay trim khuôn chơi từ sông núi nam mũi một căn dương khi nhóm quân sầm chơi dạ mình vì anh đã chiết nó một năm nắng đâm đang rọt vào vị ní merci sống ở côn lục bát thiên chấm đẹp xua phía kỳ thằng ó khi em ca cắt sầm qua môi chấm nuôn chỉ ca trả lời top từ nâng sầm na rồi bác sạp về nhà anh trả chiết riêng mình thưa ca trả lời top chỉ lấy lại so từ nâng sầm na này tế khi em sống bị chạy lang vĩnh đôi đặc khi em ban để dây đã đái là nó bị là dương bị phía xa khi em bị pành hà nắng
Young young people, Jim Hor, about young, that we be set cocaine, a condom room, maybe put a young contra bandanganya, that does saprina, carpentai, young, good young to a card, I create. I submit to be no muk man ban chol, milk, no, some numb room, son, son, by son, son, bunte. Young stop the ground stand, people don't near the numb made to be cap, they die upon the Nakacho, I guess, at the army. ទោះបីជាយើងមានមិនមានទុននីតិដូចគ្នានៅក្នុងសំណុំរឿងនេះក៏ដោយខ្ញុំសូមនិយាយដោយត្រង់និងដើម្បីឲ្យអង្គខ្ញុំជ្រះយល់អំពីការលំបាករបស់ភាគីខ្ញុំបង្ខំចិត្តទៅតែនិយាយថាយើងមិនទាន់បានមើលសំណើទាំងនឹងយើងភ្ញាក់ផ្អើលនឹងសំណើនេះតានេះណាហើយយើងឃើញថាមានការស្នើសុំសាក់សី 23 ដល់ 28 ខ្ញុំនិយាយបែបនេះដើម្បីឲ្យអង្គជំនុំជម្រះយល់អំពីបន្ទុកការងារដែលភាគីទាំងអស់កំពុងតែប្រឈមមុខភាគីទាំងអស់មានទួនាទីរៀងៗខ្លួនហើយមានមុខងាររៀងៗខ្លួននៅក្នុងសាលសាវនាការនេះហើយនឹងនៅក្រៅសាលសាវនាការនេះហើយចំពោះសហមេតវីនាំមុខបន្ទុកការងាររបស់យើងនៅខាងក្រៅសាលសាវនាការនេះក៏មានសារៈសំខាន់ផងដែរ ដូច្នេះយើងអាចយល់ថាមេតវីកាពីក្តីអាចស្នើសុំពេលវេលាមួយចំនួនដើម្បីពិនិត្យមើលឯកសារទាំងអស់នេះខាងយើងក៏យើងមានការលំបាកផងដែរក្នុងការអានពិនិត្យមើលនិងស្វែងយល់អំពីឯកសារដែលបានបង្ហាញជូនដោយសហប្រិយញ្ញាយើងតែងតែនិយាយតាំងពីចាប់ផ្ដើមសវនាកម្មមកថាវាជាប្រយោជន៍របស់ដើមដឹងរដ្ឋប្រវេណីដែលយើងអាចធ្វើយ៉ាងម៉េចអាច ឲ្យសាវនាការយើងបន្តទៅមុខបានដោយគោរពនៅសិទ្ធិរបស់ភាគីទាំងអស់យើងមិនដែលជំទាស់ទៅនឹងសំណើរបស់ភាគីណាមួយនោះទេពាក់ព័ន្ធនឹងការកោះហៅសាក់សីរូបណានោះយើងតែងតែគោរពទៅនឹងអំណាចឆន្ទានុសិទ្ធិរបស់អង្គជំនុំជម្រះ ហើយចំពោះសំណើរជាក់លាក់មួយរបស់សាប្រិញ្ញានេះក៏យើងគោរពដូចគ្នាវាតែងតែមានបញ្ហាដដែលហើយយើងទទួលរងនៅផលវិបាកនៅក្នុងសំណុំរឿងយើងនេះយើងត្រូវការពេលវេលាមួយដើម្បីទទួលបាននៅសាលាការកំពូលនៅក្នុងសំណុំរឿង ផលប៉ះពាល់ដោយផ្ទាល់រវាងសេចក្តីសម្រេចរបស់តឡាការកំពូលនិងការជំនុំជម្រះក្តីបច្ចុប្បន្នរបស់យើងនេះយើងត្រូវសួរអំពីបញ្ហាថាតើពេលណាទើបចប់សំណុំស៊ើបអង្កេតចប់សំណុំរឿង 004មុនពេលចប់សវនាការក្នុងសំណុំរឿង 004លើ 004 ពីព្រោះថាខាងដើមដឹងរដ្ឋប្រវេណីយើងចាប់អារម្មណ៍ក្នុងការស្វែងរកការពិតយើងដឹងតាមរយៈអ៊ីនធឺណិតរបស់តឡាការកំពូលតឡាការថាតាអានត្រូវបានចោទប្រកាន់ពាក់ព័ន្ធទៅនឹងឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិហើយនឹងឧក្រិដ្ឋកម្មពាក់ព័ន្ធទៅនឹងអូតគួនដែលយើងនិយាយជាទៀងទាត់តាំងពីពេលសវនាការទៅលើជនជាតិចាមដូច្នេះ អង្គជំនុំជម្រះត្រូវតែសួរសំណួរថាតើតាអានត្រូវតែកោះហៅមកឲ្យពន្យល់ឬក៏ផ្ដល់សេចក្តីកម្មក្នុងសំណុំរឿង 002 លើ 02 ឬក៏អត់มันមានឧបសគ្គខាងផ្នែកនីតិវិធីអ្វីដែលហាមឃាត់មិនឲ្យអង្គជំនុំជម្រះស្ដាប់ចម្លើយតាអាននោះទេគាត់មើលទៅហាក់ដូចជាសហការជាមួយនឹងតឡាការណាពីព្រោះថាគាត់មិនត្រូវបានដាក់ឲ្យពិនិត្យ ដោយអាកំបាំងមុខទេដោយកំបាំងមុខទេតាមរយៈសារព័ត៌មានតាមរយៈវេបសាយរបស់តឡាការនោះគឺថាគាត់ដូចជាសហការជាមួយតឡាការអញ្ចឹងមិនមានឧបសគ្គអីទេតឡាការយើងនេះអាចកោះហៅតាអានមកស្ដាប់ចម្លើយរបស់គាត់បានដោយសារតែគាត់អាចមានព័ត៌មានសំខាន់ជាច្រើនហើយវាអាចពាក់ព័ន្ធក្នុងការស្វែងរកការពិតទៅលើផ្នែកណាមួយនៃ សំណាការរបស់យើងយើងមិនធ្វើសំណើឲ្យកោះហៅតាអានទេកុំតែយើងគ្រាន់តែជម្រាបអង្គជំនុំជម្រះអំពីលទ្ធភាពនៃការកោះហៅនេះ
Thank you very much, Mr. President. ខ្ញុំសូមបញ្ជាក់ថាខ្ញុំពេញចិត្តណាស់ក្នុងការទទួលបានការគ្រប់គ្រងពីសហមេតាវីនាំមុខខ្ញុំក៏មានការរីករាយដែរដែលដឹងថាទោះបីជាគាត់មានតំណែងទំនងជាមួយសហប្រជាការក៏គាត់គ្រប់គ្រងនៅជាមួយលោកលៃសាក់ក៏បានបញ្ជាក់ថា Các bạn này dây tam lẹ cả nạ chấm ọ Tha À vậy đại dân thơ vừa nâng cư viên mình thầm trời thế Để chân này chấm buộc khá nhóm Khá nhóm kết tha ông chân ông chấm rác là cá Khá nhóm kết tha tà là cá dưỡng Nếu có phía bà đó là bọn năng cá lực lăng rồi bà xạp về nhà này Chấm này mùi tiết សហប្រជាជាតិនិយាយល្អណាស់កុំថាខ្ញុំចង់ដឹងថាតើសហប្រជាជាតិនឹងគាត់គិតយ៉ាងម៉េចនៅពេលដែលខ្ញុំស្នើសុំការបញ្ជាក់នោះសហប្រជាជាតិដែលមានវត្តមាននៅទីនេះណាសូមឲ្យជួយឆ្លើយតបផងឆ្លើយតបជំនួសលោកជំទាវជាលៀងផងទោះបីជាគាត់មិនមានវត្តមាននៅទីនេះក៏ដោយខ្ញុំគិតថាខាងសហប្រជាជាតិនេះខាងផ្នែកភាគីជាតិនេះគួរតែ ផ្ដាល់គូលចំហររបស់ខ្លួនផងចង់ដឹងថាខ្លួននឹងយល់យ៉ាងម៉េចហើយផ្ដាល់មូលហេតុមើលហេតុអីបានជាហាត់ភាគីជាតិណាប្រយញ្ញាជាតិមិនចោះហត្ថលេខាលើសំណើរបស់សហប្រញ្ញាអន្តរជាតិនោះជឿលោកក្រុមសូមមកឡើងវិញលោកមេធាវីកូពេខ្ញុំចង់យល់ឲ្យបានច្បាស់អំពី សំណើរបស់លោកដែលសុំឲ្យសហប្រជាជាតិបំភ្លឺនោះលោកចង់ជំទាស់ទៅនឹងសំណើដែលមានហត្ថលេខាតែមួយរបស់សហប្រជាជាតិអន្តរជាតិឬក៏យ៉ាងម៉េចខ្ញុំមិនសូវយល់ពីសំណើរបស់លោកពាក់ព័ន្ធទៅនឹងនីតិវិធីយើងនេះទេ នៅក្នុងសំណើសុំជលាលិខិតអសររបស់ខ្ញុំតាក់ទងទៅនឹងចម្លើយតបតាក់ទងទៅនឹងសំណើសុំនេះយើងគឺថាហេតុអ្វីបានជាសហប្រជាជាតិទាំងពីររូបនេះគឺថាមិនចុះហត្ថលេខាទាំងពីរទាំងពីរអ្នកទៅពីព្រោះថានៅក្នុងតុលាការនេះយើងមានសហប្រជាជាតិពីរចាំមកខ្ញុំចោទជាសំណួរបែបនេះហើយ យោងទៅតាមច្បាប់ជាតិនោះគឺថាក៏មិនអនុញ្ញាតឲ្យសហប្រជាជាតិអន្តរជាតិស្នើសុំការកោះហៅសាក់សីតែម្នាក់ឯងយ៉ាងដូចនេះបានដែរដូចតែខ្ញុំពេលខ្ញុំដើរចេញពីបន្ទប់សហវនាការយ៉ាងដូចនោះដែរបើសិនណាជាមេធាវីជាតិមានវត្តមាននៅទីនេះវានោះវាមិនបញ្ហាអ្វីនោះទេហើយពីមុនគឺថាយើងតែតែមានសំណើសុំ ចុះហត្ថលេខាទាំងពីរអ្នកតែម្ដងខ្ញុំមិនដឹងថាគូតែសហប្រជាជាតិនោះទេយើងខ្ញុំមិនដឹងថាច្បាប់ជាតិមានចែងយ៉ាងច្បាស់ពីចំណុចនេះឬក៏អត់នោះទេយើងអត់យល់ដែរឥឡូវនេះដូចជាប៉ុស្តិ៍រដ្ឋយុហើយយើងដូចអត់ផ្ដាល់តួនាទីនឹងម្នាក់ម្នាក់និយាយច្បាស់លាស់ហើយឥឡូវប្រជាជាតិងើបទៀតប្រជាជាតិរងើបផងហើយប្រជាជាតិធំអន្តរជាតិនឹងងើបទៀត យើងបានយាយច្បាស់លាស់ហើយមិនឲ្យភាគីម្ខាងធ្វើការអធិប្បាយឲ្យបានច្បាស់លាស់ហើយភាគីម្ខាងទៀតសំបីតែចៅក្រមហ្នឹងក៏យើងឲ្យនិយាយឲ្យបានច្បាស់លាស់ដែរយើងមិនចង់ឲ្យត្រឡប់ត្រឡិនម្ដងហើយទៅវិញទៅមកចឹងទេព្រះញ្ញារងជាតិមានបញ្ហាអីឆ្លើយអាចឆ្លើយតបឬក៏រក្សាសិទ្ធិមិនឆ្លើយតបលើបញ្ហានេះទេសូមគោរពលោកប្រធានខ្ញុំយល់ថា អ្វីដែលលោកគូពេលើកឡើងនេះគឺព្រឹកនេះគឺជាការឆ្លើយតបទៅនឹងសារណាតរបស់កែលាយសហប្រជាជាតិហើយដូច្នេះខ្ញុំមិនមានកាតព្វកិច្ចអ្វីត្រូវឆ្លើយជំនួសសហប្រជាជាតិ
chiết nụ tê mà lô cụ bê miên bánh hà ai tự xây cho nông nông xa nát bọc khoa tớ đảm bây ở dương miên lạc phiếp nông cài xa lại tội bán trẻ lẹ. Xong mọc con. អរគុណរអគុណនៅរដ្ឋមតិយោបល់លើកឡើងជុំវិញបញ្ហានានាពាក់ព័ន្ធនឹងសំណើសុំរបស់សហប្រជាជាតិអន្តរជាតិដែលបានដាក់សំណើសុំស្ដាប់សកម្មការសាក់សីបន្ថែមហើយនឹងដាក់ឲ្យសូមឲ្យអង្គការទទួលយកឯកសារថ្មីបន្ថែមដែលមានបញ្ហានាពេលនេះហើយរដ្ឋមតិយោបល់នេះអង្គជំរះនឹងយកទៅពិនិត្យពិចារណា គូបសំនិងសំណើសំដែលភាគីសហមិត្តភាពការពារក្តីទាំងពីរក្រុមបានលើកឡើងថាខ្លួននឹងដាក់បន្ថែមនៅសក្តីជំទាស់ជាលិលិអសរនាពេលនេះហើយនឹងនៅសប្តាហ៍ក្រោយឆាប់ៗនេះដើម្បីអង្គជំរះនឹងយកមកពិនិត្យពិចារណាគូបគ្នានឹងសម្រេចចុងក្រោយលើបញ្ហានេះតែទោះបីយ៉ាងណាក៏ដោយបញ្ហាលើកឡើងនៅពេលនេះគឺមានចំនួនច្រើន យ៉ាងបញ្ហាខ្លះគឺអង្គជំរះត្រូវពិនិត្យពិចារណាទៅដោះស្រាយពោះមុខភ្លាមភ្លាមហើយរឿងខ្លះត្រូវតែដោះស្រាយជាបន្តបន្ទាប់រហូតដល់បានសម្រេចលើទាំងស្រុងលើសំណើនិងសេចក្តីជំទាស់របស់ភាគីពាក់ព័ន្ធនឹងបញ្ហានេះឥឡូវដល់ពេលសំស្របនឹងសម្រាកដែរហើយអំពីប្រកាសសម្រាកចាប់ពីនេះទៅទៅរហូតដល់ម៉ោង10:30នាទីអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសម្មនាការសម្រាកចុះសូម